ទាំងអស់នៃប្រព័ន្ធតែយើងត្រូវមកតែជំនាញទៀតណាអញ្ចឹងដើម្បីដែលយើងមើលឃើញតែចរន្តមេតាមើលឃើញណាទាំងហ្នឹងគេឡើងទៅពូតទៅជំនាញចឹងដល់ដៃពូតមកដល់ដៃអាប្រព័ន្ធនេះចឹងហ្នឹងមកជំនាញនេះទៅមិនសុំធ្វើការបកតាមតាមទៅមិនខ្លួនអញ្ចឹងយើងនិយាយបន្តមួយនេះរហូតដើម្បីពង្រឹងស្ថានភាពផ្នែកការរបស់យើងខ្លាំងចឹងតើវាក៏ហើយជាថាទៅទីហោមកក៏នៃប្រាំពើមិនណាមួយប្រាំតោចឹងអត់ហើយរបូតចឹងថាកុំបិទនៃការតាមវិញដើម្បីបកមិនជួយមកទៀតថានេះចឹងយើងមកជួយទីទៅនេះចឹងដល់ទីយើងមកបានហើយប្រាប់ប៉ុននេះតែពូខាងតាមនេះមកវិញបញ្ហាមកចិត្តចង់ជួយតែការជួយជាល្អនេះអីទេចឹងដើម្បីចឹងច្បាស់ពូឲ្យកុំជឿចាំទៅរកចាំនៅក្នុងគុកតាមទៅទៅតទៀតដើម្បីកសាងនូវបញ្ហានេះខ្ញុំសូមអរគុណច្រើនដែលបានសហការចូលរួមក្នុងការអនុញ្ញាតឲ្យខ្ញុំបោះនូវទូទៅដល់ទីរីកចំសម្រាប់ទទួលដាក់នូវទីណៃចំពោះការអញ្ចឹងនេះគឺជាស្ដាប់ដែលយើងធ្វើមួយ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 អញ្ចឹងយើងអត់បាច់អាចយើងអត់បាច់សូមជំនាញទី1ណាស់ដល់ខ្លួនថាបាននិយាយជំនាញទី2ក៏ប្រាប់ពីឬក៏ណែនាំពីក្រុមការចូលពីក្រុមការមិនបានទេយើងនិយាយចូលតែម្ដងអរជំនាញទី3ទៅគេវាត្រូវតាមទីលឿនជំនាញរៀបចំនេះតាមយើងកំសំរិទ្ធយើងគួរទីកំសំរិទ្ធថាជំនាញទីលឿនជំនាញទី5យើងទូញ៉ាំអូជឿមកពីការចេះគ្រប់គ្រងតែជំនាញទី6អនុវត្តជំនុំការការបកមើលទេតាមចែកទៅថាអនុវត្តជំនុំការគឺវាជំនាញនឹងធ្វើច្រើនហ្នឹងអញ្ចឹងយើងអត់បាច់និយាយអាមេអូនេះទេគឺធ្វើរោលឬក៏ថាតែម្ដងដល់នេះអាចធ្វើបានណាសំខាន់ក៏យើងចូលមានតតិគិតថាតាមមួយចំណុចហ្នឹងយើងមានអីធ្វើទៅហើយដល់ចំណុចទី6គឺច្រើនពីគេវាមករោលវាហ្នឹងគឺមកអូនមេរៀនជាការបកមើលតាមពីពន្យល់នេះគឺឲ្យយល់ពីស្ថានតាំងចូលនៃតាំងពីពោះហើយដល់គេមើលឃើញអក្សរហ្នឹងដល់អស់ទៅធ្វើម៉េចពេលបានដំណឹងត្រូវដាក់ពីហោពេលនៅកម្រិតណាដែលយើងអត់ដាក់ពីហោទេអញ្ចឹងយើងយកតាមទេរីចាស់ចាំហ្នឹងគឺដាក់ចឹងគុំលើគេមកដាក់ពីហោញ៉ាំព្រោះចាស់ញ៉ាំមេខ្មែរ6ទៅ9ញ៉ាំទៅពេញវិញលើចាស់ទៅពេញវិញ6អត់ជាង6ទៅ12ពី6ដាក់ពីហោមកវិញមួយមួយមួយអញ្ចឹងតាមអ្នកតេរីចាស់អញ្ចឹងនៅក្នុងសាលាការបង្រៀនរបស់យើងនៅតាមកាលាចាស់របស់ដែរតេរីចាស់របស់ដូចស្អប់របស់ចាស់របស់ដែរតែតេរីថ្មីដែលអត់មាន3000គោចាស់ស្អប់ថ្មី20នេះគឺបំភើអត់ពី6គឺដាក់ពីហោទាំងអស់ចាស់ថ្មីតែចឹងតែយើងអត់ទាន់បានអាប់ដេតពីក្រុមទេណាដល់ហើយចាំបើយើងវាស់ទៅតែតាមយើងទៅធ្វើការ6ទៅ15ឃើញណាចឹងយើងត្រូវវាស់ពីហោទៀតតែបើយើងមកវាស់ពីហោមានន័យថាយើងអនុវត្តការវាស់ក្រុមជែកហ្នឹងគឺអត់បានតាមបច្ចេកទេសត្រឹមត្រូវអត់ទេស្គមហ្នឹងយើងយកបានតែក្រុមជែកទៅទីនៃគេអត់ក្រុមជែកពណ៌អត់យើងអត់បានតែក្រុមជែកហោចឹងយើងត្រូវធ្វើទៅមកការដៃណាគឺបើអត់គាត់អត់ធ្វើអាគុំលើមួយទៀតយើងធ្វើមិនមកតាមរាប់រៀងដែរមកមើលថ្ងៃយើងអាចចំណាយ6ម៉ែត្រគឺយើងត្រូវកើចូលប្រហែល5ម៉ែត្រដល់5ម៉ែត្រយើងកើចូលប្រហែលយើងកាត់ពីឆាកចូលទៅដល់ចូលប្រហែល
ក៏ណាចឹងថ្ងៃពីអ៊ីឆាកូទៅដល់នៅទៅលឿន6ម៉ែត្រអត់ឃើញជាចូលមកម៉ែត្រក៏កាន់5ម៉ែត្រ5ម៉ែត្រអត់ឃើញជាចូលទៅទៀតឃើញទេជាចូល4ម៉ែត្រ4ម៉ែត្រ3ម៉ែត្រជាចូលរហូតដល់ប៉ុន្មានប៉ុន្មានដល់ប៉ុន្មានពីបាំងជាអ៊ីឆាកូទៅនេះមួយម៉ែត្រដែរម៉ែត្រទៀតគេមកដល់1ម៉ែត្រតែគាត់មិនឃើញទៀតតែជាចូលដល់1ម៉ែត្រទេប៉ុន្មានគាត់ដល់អត់ឃើញទៀតយ៉ាងនេះទៅគឺគវិដែរអត់មានដែរឃើញទៀតប៉ុន្មានប៉ុន្មានអត់មានប្រាក់ទៅមកមានមកពេញព្រៃមកមកណាចែកតកជាមួយនឹងការ report សម្រាប់ក្រុមហ៊ុនដល់ម្ល៉េះជាមួយនឹង report ហ្នឹងហើយបងឯងថាពីយកយើងគូឲ្យប្រើស្ដាយចាក់មុនរបៀបណៃម្ល៉េះពីម៉ែជាទៀតហើយពេលប្រើឆាតូនព្រោះឯងណៃមកផងនេះអ្នកបាត់អង្គុំអ្នកបាត់តូនចឹងពេលដៃហុកអ្នកមើលឃើញបាន3ម៉ែត្រក៏ដៃអ្នកគ្រប់រត់ទៅមើលឃើញបានម្ល៉េះតែពីប្រើកំពុងមួយតែត្រូវទៅការឲ្យរបៀបណៃគាត់ការស្មានទេខ្ញុំឲ្យបានយឺតទេបាទតែមកកាន់នេះយើងស្មានហើយយើងរីផតចូលក្នុងឯកសារក៏យើងគុករីផតហើយពីលើ2ម៉ែត្រមកពីលើ3ម៉ែត្រណានិយាយស្អីបាច់ក៏ទៅពីកាន់នេះផងពីលើ2ម៉ែត្រនិយាយថាពីលើយើងអត់មានអាហ្នឹងយើងអត់មានទីឆាតចូលទេយើងស្មានហើយក៏របៀបណៃគឺបានថ្ងៃគេមានពីបោះចូលតាមហើយតែពេលទីណាគេនិយាយថាវាស្មានចឹងទៅពេលដែលចុះកម្មសិក្សាទាំងអស់យើងត្រូវគុំសរសេរចូលទៅក្នុងឯកសារនេះគឺ PS ពីតាមណាស់ថ្មីឯកសារទីណាយកយកឲ្យជំនាន់ទៅប្រកបពីម៉ែហ្នឹងចឹងពីណាយនេះហ្នឹងក៏ធ្វើពីម៉ែមានថាពីនៃប្រព័ន្ធទៅទៅបានចំណាយ2ម៉ែត្រនៅក្នុងម៉ូតូ60បើមិនធ្វើនឹងចំណាយ6ម៉ែត្រក្នុងម៉ូតូ60ក៏ធ្វើចំណាយ6ម៉ែត្រតែអញ្ចឹងនិយាយថាម៉េច6លើ60ចុះដល់ពេលចូលដល់ចំណាយ2ម៉ែត្របានមកទៅបាទ2លើ60អញ្ចឹង2លើ60នឹងវាស្មើនឹងមកពីលើ2ម៉ែត្រមួយគេគិតថារបៀបដៃលើគឺក្នុងម៉ូតូជិះបបិនជំរាបដៃរបស់តោបបនឹងតែប្រទេសដៃរបស់ជំនាញរបស់តោជំនាញតែវាអឺអត់ទេអញ្ចឹងបើយើងវាស់ដោយសារយើងអត់មានតោបបតោឬក៏ពីខាតរបស់តោជំនាញបានយើងជឿវាយូរយើងមិនថាប្រើវាដៃតែក្រោយពីយើងរកហើយយើងស្វែងដល់បើមិនឃើញបាន2ម៉ែត្រទេទីបងប្រទេសអត់មាន2ម៉ែត្រយើងនិយាយ2ទៅ1ដល់60 3ដល់60ទៅបងណាបាទនឹងនិយាយបងទៅតាមខ្លាំងតាមមួយរៀនគោលការណ៍ទី160ទៅតាមមួយ60ទៅ160ហ្នឹងតែគេដឹងថាបើគេថាគេទៅតាមមួយ60ហ្នឹងតែគេក៏មានរបស់ថាគេថ្ងៃហ្នឹងតែគេមានតែគេទៅតាមមួយដល់ពេលអ្នកជឿនឹងមកដល់អត់ទៅក្រៅចង់គ្រូផ្សេងគាត់តែគុំនំលើកឲ្យដល់ប៉ុណ្ណាទេដាក់នៅពេលដល់5ម៉ែត្របងមើលវាចុះនេះគូវិញឯណាមកមកបាន2ម៉ែត្រដល់បាន5ម៉ែត្របាទខ្ញុំក៏អត់ទៅដែរសោះវាសានវោះដៃផងដៃតូចចុះមកកាន់នេះខ្ញុំបើទៅពេញ17យើងនិយាយផងអត់ហ្នឹងបាទហើយ
ជិះពើនៅពេលដែលយើងប្រើវិធីសាស្ត្រតាមបច្ចេកទេសដល់តជិះពើយើងត្រូវមិនតោងដល់ប្រដៅទៅជិះពើមានន័យថាគាត់ក្រុមហ្នឹងមិនដៃមិនដៃចង្អាយឲ្យ20 30 40 50 60 70 80 90 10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 0បាទយើងទីអត់ខែជាមួយនឹងពលិទ្ធិពលមកខុសចំបាទហ៎ចូលពីមុខឡើងបាត់នេះវិញនេះលើខាងលើក្រោយហ្នឹងចាំផុតកំផុតបានតាមពលិទ្ធិចឹងទៅពេលដែលយើង report ទៅមែនពលិទ្ធិពលគេទៅពលតែគេ report ចូលមកណាទៅសេត PL ឃើញមិនបើ PLតែពីអរិយគុណណាតែនេះណាពីគុណណាលេបោឬក៏ពីគុណណាគុណតែតែណាមកអត់តែតែយើងមិនបានពីបាក់ជាតែតែពីអរិយតែបានតែមានថាផ្នែកទៅទៅព្រឹងព្រឹងហើយចិត្តពលអត់ទៅខ្លួនទៀតតែពីដល់ NPL តោះណាចឹងចាំតែអត់និយាយព្រឹស្ដីហើយពីរាប់ប៉ុណ្ណាគេចឹងតេតងជាមួយនឹង PL ហ្នឹងទៅខាងយើងសរសេរណា PL ទៅហើយជាគុណសញ្ញាគុណឬក៏ for for and for PL ហើយជាគុណសញ្ញាគុណឬគុណសញ្ញាគុណចឹងអានេះវាជាបច្ចេកទេសមួយដែលយើងបានបាទពីមួយនេះពលយើងបច្ចេកទេសអូតូម៉ាទិកវាខុសពី primary eye care វាខុសពី anterior track គេទៅដំណើរតែនេះមិនដល់ពេលមិនដល់តែគេគិតទៅនឹងពេលពីមួយគេថាជាជារោគមួយជាថាតែនេះមានបញ្ហាយ៉ាងម៉េចចឹងនៅពេលដែលគេពីអរិយដាក់សញ្ញាមុននេះចឹងហើយនេះយើងបូបូខុសបូពលយើងចឹងមានថាព្រួយពលដែលយើងបានខែកសញ្ញាគុណមួយគឺជាសញ្ញាចំពីមុខចឹងអ្នកលើមើលទៅចំពីមុខគឺខ្លួនខោណាអូមើលទៅចំពីលើនេះណាពីលើអាពីលើបើថាជាគូសញ្ញាគុណនេះគឺយើងខែក direction ចំពីលើចំពីខោចំតែបើជាគូសញ្ញាលើបុកនេះគឺយើងខែទៅពិលអុបលិចពីជំនាញខាងលើជំនាញខាងក្រោមខាងក្រៅខាងក្រោមផងទៅជាគូសញ្ញាពីតែបានតែនិយាយមិនមកពីមកពីក្រុមនេះមកក្រុមនេះទៅទៅនេះហ្នឹងតែបើយើងគូបើមើលទៅពីលើយើងខែកពីលើយើងខែកពីក្រោមចំហើយនេះបានគាត់ពីលើមកទៅពីក្រោមមកទៅអញ្ចឹងនៅពេលដែលយើងចុចពីក្រោមទៅក៏ថាឃើញទៅទេតែបើយើងចុចពីលើក៏ឃើញទៅតែនៅពេលហ្នឹងគេថាថាអ្នកជំនឿនេះមានបញ្ហាយ៉ាងម៉េចទេទៅពីលើទៅព្រឺក្រោមតោះចុចពីក្រោមចំអញ្ចឹងបើយើងគូពីក្រោមទៀតក៏ថាអត់ឃើញទេចឹងតែយើងខុសបាត់ទេធម្មតាពេលតែពេលយើងពិខោរីខោខាងក្រោមនេះអត់ឃើញចឹងខាងក្រោមនេះអត់ឃើញគូសញ្ញាខាងក្រោមនេះឃើញមិនមែនមានន័យថាផ្នែកខុសបាត់ទេខាងក្រោមទេគឺខុសបាត់ទេខាងខាងលើដូចថាយើងគូសខ្លួនក្រោមខាងលើចឹងកុំមើលខាងលើនេះស្បែកស្អាតអត់នេះក៏លើនេះខុសខុសត្រង់ណាហ្នឹងចឹងពីគូសគេយកទៅអានឡាយតែគឺជាមេរៀនណាចឹងពេលដែលយើងរីខោគឺយើងត្រូវយល់នៃតម្លៃខុសណាតែដល់ពេលយើងចាក់ផ្សាយនឹងយើងទៅស្ទឹងតំបានទៅលើចាក់បោកទៅ
តែក៏បញ្ជាក់ពួកយើងទៅពេលដែលទៅកម្មសាស្ត្រទៅតាមពេទ្យកុំទៅផងលឿនណាបើយើងមិនបានមកមួយវិសាមួយម៉ៃទីម៉ៃទេយើងមកឲ្យប្រហែលណៃដល់យើងស្មានទៅពីឯងប្រពឹកពីម៉ៃទៅ2រហូតទៅI'm not happy.